បាទសួស្តីបងប្អូនទាំងគ្នាណាបងប្អូនសម្រាប់បងប្អូនដែលត្រូវការ BM យកទៅ verify page បងប្អូនអាច contact មកខ្ញុំបាននេះបងប្អូនសម្រាប់ BM ណានៅក្នុង stock មានច្រើនបងប្អូនទាំងអស់គ្នាហើយសម្រាប់ BM ហ្នឹងផងដែរបងប្អូនណាយកទៅសុវត្ថិភាពដោយសារ BM ហ្នឹងគឺជា BM ដែលធ្វើនៅក្នុងស្រុកបងប្អូនណាធ្វើនៅក្នុងខ្មែរយើងទេបងប្អូនទាំងគ្នាមិនយកមកពីគេទេចឹងបងប្អូនសម្រាប់បងប្អូនដែលចង់បាន BM បងប្អូនអាច contact មកខ្ញុំបានយកទៅ verify page ណាបងប្អូនទាំងគ្នាតោះឥឡូវកុំឲ្យខាតពេលវេលាយូរខ្ញុំនាំបងប្អូនចូលទៅមើលមួយគ្រាប់ពីរគ្រាប់ទៅឲ្យបងប្អូនឲ្យច្បាស់តែម្ដងបងប្អូនណាឥឡូវចូលទៅ setting ចឹងសម្រាប់ BM បងប្អូនណា BM គឺស្អាតអញ្ចឹងបងប្អូនណា BM នេះទៅតែធ្វើទេបងប្អូនណាបងប្អូនទាំងគ្នានេះនៅថ្ងៃទី12ហ្នឹងណាបងប្អូន OK អញ្ចឹងឥឡូវយើងចូលទៅមើលកន្លែង page ក៏ស្អាតដែរបងប្អូនយើងចូលទៅមើលកន្លែង payment តោះកន្លែង Meta OK ណាសម្រាប់ BM ហ្នឹងខាង Indo បងប្អូនទាំងគ្នាណាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលត្រូវការ BM យកទៅ verify page បងប្អូនអាច contact មកខ្ញុំបានរហ័សលឿនតន់ចិត្តទាំងបងប្អូនដែលត្រូវការមានឥណ្ឌូមាន Chile មាន US បងប្អូនទាំងគ្នាណាតែឥឡូវយើងចូលទៅមើលគ្រាប់ផ្សេងបងប្អូនណាយើងចូលមកមើលនេះទៅនិយាយទៅ BM មួយមួយស្អាតបែបហ្នឹងបងប្អូនណាយកទៅអត់ពិបាកទេបងប្អូនណាអញ្ចឹងយើងចូលទៅមើល payment ដូចគ្នាទៅOK ណាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាជា SMC ឬក៏បងប្អូនទិញរាយឬក៏ទិញដុំបើសិនជាតម្លៃទិញដុំបងប្អូនយកច្រើនខ្ញុំមានតម្លៃពិសេសជូនសម្រាប់បងប្អូនដែលចង់បានបងប្អូនអាច contact មកខ្ញុំបានហើយសម្រាប់បងប្អូនដែលចង់ upgrade BM ធម្មតាទៅ BM verify blue tick ហ្នឹងក៏បងប្អូនអាច contact មកខ្ញុំបានដែរសម្រាប់ការធ្វើគឺលឿនទេបងប្អូនណាត្រឹម5នាទីរួចជាស្រេចបងប្អូនទាំងគ្នាតែអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេបងប្អូនចែកជូនបងប្អូនទាំងគ្នាណាបងប្អូន bye bye។